ស្ដីអំពងអ្នកនេះគឺជាប្រអប់បាទរបស់ម៉ូទ័រស្វានបុក 3 តង់របស់ម៉ាគីតាប្រេនម៉ាគីតាបាទចំពោះម៉ូទ័រស្វានបុក 3 តង់នេះគឺមានលេខម៉ូដែល HO 2417F បាទហើយនៅកន្ទុយហ្នឹងគុណនឹងប្រាំបាទគឺនៅខាងក្នុងប្រអប់ហ្នឹងមានរបស់ផ្សេងទៀតដែលជាប់មកជាមួយអញ្ចឹងយើងចាំតែមើលនៅខាងក្នុងហ្នឹងមានអីខ្លះបាទអញ្ចឹងតោះឡើយយើងមើលនៅខាងក្រៅសិនបាទមានប្រេន បានមកភ័យ4 មីលីម៉ែត្របានហើយតានេះគឺអ៊ីស្លង់ពីជាន់វេតបានកុងតាក់វើទៅមកថយក្រោយមានពលរ៉ឌីហើយនឹងកន្លែងនេះគឺបានជាប្រភេទគូរបស់ផ្លែបាទអូខេអញ្ចឹងយើងទៅមើលខាងក្នុងមានរូបរាងបាទអីខ្លះហើយម៉ូទ័រហ្នឹងបាទមកជាមួយខ្លះអូខេកន្លែងនេះបើកអូខេបាទអញ្ចឹងចំពោះនេះគឺជាម៉ូទ័របាទ HO 2417 F បាទ F ហ្នឹងបាទ F គឺមានបាទ flash បាទថា flash បាទនៅខាងក្រោមនេះបាទកន្លែងដៃខាងក្រោមហ្នឹងបាទគឺមាន pool LED មួយបាទសម្រាប់បំភ្លឺការងារនៅពេលដែលយើងស្វានបាទហើយចំពោះម៉ូទ័រនេះគឺមានសមត្ថភាពស្វានបេតុងហ្នឹងរហូតដល់ 24 មីលីម៉ែត្រ ដែលយើងអាចដាក់ផ្លែស្វាន 24 មីលីម៉ែត្រ បានហើយកន្លែងនេះគឺបាទរុញទៅលើបាទគឺយើងវើថយក្រោយបាទខាងក្រោមគឺយើង បាទទៅមុខបាទថារវល់ជុំស្វានចូលនេះបាទយើងស្វានចេញបាទអូខេតែនេះគឺស្ទីគ័របាទម៉ូដែលបាទអូខេបន្តមកទៀតបាទខាងក្នុងហ្នឹងមានមកជាមួយនឹងផ្លែបាទផ្លែស្វានបាទចំនួន 2 4 5 ផ្លែស្វាន 5 បាទគឺមានទំហំ 6 មីលីម៉ែត្រ ប្រវែង 110 6.5 ប្រវែង 110 ដែរ 8 ប្រវែង 160 10 ប្រវែង 160 12 ប្រវែង 160 ដែរបាទអូខេហើយចំពោះមកប្រអប់នេះបាទមកប្រអប់ផ្លែហ្នឹងគឺមានលេខកូដ D17784 បាទអូខេអញ្ចឹងយើងឃើញហើយបាទហើយតានេះគុណនឹង 5 បាទប្រើជាមួយនឹងម៉ូទ័រហ្នឹងបន្តមកទៀតយើងអាចស្វានបាទអញ្ចឹងអត់បានស្វានបេតុងបាន HMCT បាទអូខេអញ្ចឹងទីនេះហើយតានេះបាទគឺក្បាលតដែលយើងចង់ស្វានដៃស្វានឈើបាទ មានដាក់ក្បាលតមកមកសោកចូលទៅបន្តមកទៀតយើងចាប់ផ្លែស្វានដៃស្វានឈើបាទហើយចំពោះក្បាលតនេះបាទក្បាលតនេះបាទមានលេខកូដ 19410 អញ្ចឹងចំពោះមកឈុតម៉ូទ័រហ្នឹងបាទមកសង្គ្រោះឲ្យមានក្បាលតមានផ្លែស្វានបាទស្វានអញ្ចឹងអត់ស្វានបេតុងបាទមានផ្លែបុកមួយទៀតអូខេអញ្ចឹងចំពោះបាទការបង្ហាញជាមួយនឹងបាទឈុតម៉ូទ័រស្វានបុករបស់ម៉ាគីតាម៉ូដែល HO 2417 បាទខ្ញុំមានតែប៉ុណ្ណឹងទេបាទសូមអរគុណសូមជម្រាបលា